បង្កងធម្មជាតិខេត្តតាកែវរដូវកាលសម្បូរបង្កងអន្តងចិត្តទេសចរទៅលេងទឹកដីតាកែវបង្កងគឺជាផលិតផលដ៏មានសក្តានុពលប្រចាំទឹកដីខេត្តតាកែវហើយខេត្តមួយនេះតែងតែទទួលបានភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅដើរលេងកម្សាន្តនិងភ្លក់រសជាតិបង្កងទឹកសាបដ៏ឆ្ងាញ់ពិសាទោះជាយ៉ាងណាក្តីបង្កងទឹកសាបធម្មជាតិស្រស់ស្រស់នឹងសម្បូរសាច់គួរឲ្យចង់ទទួលទានទាំងនេះមិនមែនសុទ្ធតែអាចរកជាវបានរាល់ថ្ងៃឡើយព្រោះវាអាស្រ័យលើរដូវកាលនៃការនេសាទជារៀងរាល់ឆ្នាំចាប់ពីខែសីហារហូតដល់ខែធ្នូឬរហូតដល់ខែមករានោះគឺជារដូវកាលសម្បូរបង្កងធម្មជាតិដែលមានលក់តាមហាងនានាក្នុងខេត្តតាកែវចាប់ពីខែសីហាជាពេលវេលាមានបង្កងធម្មជាតិមានទំហំតូចរហូតដល់ខែធ្នូឬខែមករាជារដូវកាលបង្កងមានទំហំធំនឹងជាពេលចុងក្រោយនៃរដូវកាលអស់បង្កងទឹកសាបធម្មជាតិផងដែរបើតាមអ្នកលក់បង្កងនៅទីនោះបានឲ្យដឹងថាបង្កងទឹកសាបទាំងនេះនាំយកមកពីបឹងធម្មជាតិនៅអង្គរបូរីពិតពិតគេមិនហ៊ានលក់បង្កងចិញ្ចឹមមិនឡំភ្ញៀវទេព្រោះខ្លាចខូចយីហោហាងរបស់គេជាទូទៅហាងលក់បង្កងទឹកសាបធម្មជាតិនៅខេត្តតាកែវមានបែងចែកផលិតផលរបស់ខ្លួនជា3សណ្ឋានអាស្រ័យទៅតាមទំហំនឹងមានតម្លៃលក់ខុសៗគ្នាផងដែរជាទូទៅបង្កងផែនលេខ1ដែលមានទំហំធំសាច់ច្រើននោះ1គីឡូក្រាមតម្លៃ30ដុល្លារគណៈបង្កងផែនលេខ2តម្លៃចន្លោះពី22ដុល្លារទៅ25ដុល្លារជាបង្កងទំហំមធ្យមឬជាបង្កងផែនលេខ3ដែលមានទំហំតូចតូចនោះមានតម្លៃ17ដុល្លារក្នុង1គីឡូក្រាមក្នុង1ឆ្នាំកម្ពុជាប្រមូលផលបង្កងសរុបប្រមាណ40តោនក្នុង1ឆ្នាំបង្កងដែលល្អបំផុតគឺបង្កងនេសាទពីតំបន់ទឹកសាបធម្មជាតិមិនមែនបង្កងចិញ្ចឹមនោះទេ